យោអីនេះរិញទឹកខ្ចាក់ឡើងណារិញទឹកត្រជាក់ដែលឡើងខាងលើនេះគឺទឹកក្តៅទឹកក្តៅពុះទៅវាចូលនៅក្នុងធុងទឹកក្តៅហ្នឹងឯងណាធុងទឹកក្តៅរួចស្រេចហើយបើមកជូននៅខាងក្រោមនេះនេះមកជូនទឹកឲ្យគេប្រើណអានេះមានបំពង់ហើយនៅខាងលើកុំឲ្យខ្ចាយទឹកចេញមកក្រៅហើយធុងមួយតូចនេះធុងទឹកត្រជាក់ទេនេះប្រព័ន្ធស្មុកស្មាញដែរហ្នឹងណា រិចរល់100%ថ្ងៃនេះ។